ូនរបស់មហាឈីងបដូរស្លាប់ក៏ត្រូវតែសម្លាប់កូនរបស់គេចោលដែរអោះមិនពេលដែលអ្នកម្នាងលីមានបុតធ្លាប់ចាញ់ពីរាជវាំងប្រហែលថ្ងៃព្រះអង្គក៏បានដឹងដែរយប់នោះគេនឹងសិច្ចច្បាំងរបស់គីនៅខាងក្រៅជាមួយគ្នាព្រះអង្គមិនក៏ប្រកាសថាកូននៅក្នុងពោះរបស់គេជាកូនរបស់ព្រះអង្គទេអ្នកនិយាយថាម៉េចអ្នកម្នាងមីងអ្នកដឹងថានេះក៏បងនិយាយស្អីទេនេះបច្ចេសាឈាមអង្ការខ្ញុំនឹងព្រះអង្គមែននិយាយតែមាត់គ្មានផោះតាំងអ្នកម្នាងលីអញ្ចឹងនាងហ៊ានស្បាត់ដែរទេនាងហ៊ានស្បាត់ថាធានមីងគឺជាសាច់ឈាមរបស់ព្រះអង្គដែរទេមិនហ៊ានទេមែនទេសំបីតែស្បាត់ក៏នាងមិនហ៊ានដែរតែសំអាងលើស្អីយើងជឿនាងទៅមិនមកឈ្នាប្រពើនាំអ្នកម្នាងទៅដំណាក់វិញប្រពើអ្នកម្នាងនាងដឹងថាយើងអាចសម្លាប់នាងបានគ្រប់ពេលដែរទេប៉ុន្តែយើងឲ្យនាងរស់នៅបានល្អយើងចង់ឲ្យនាងឃើញថាកងទ័ពឈិញវាយលុកចូលហានតាន់នេះទើបជាការពិន័យដ៏ធំបំផុតរបស់នាងយើងប្រកាសជានាំនាងទៅសមរភូមិអ្នកម្នាងអ្នកម្នាងអឺអ្នកម្នាងអ្នកម្នាងអ្នកម្នាងលោកម្ចាស់លឺថាអ៊ីចឹងគិតថាឲ្យចាំងវ៉ាន់ជិនធ្វើជាមេតបធំយ៉ាងទុនហើហើយនឹងសិញសឹងគឺជាមេតបរងដឹកនាំកងទ័ព20ម្នាក់វាយលុកចៅម្ដងទៀតលោកម្ចាស់បើអង្គុយមិនខ្វល់យើងមិនធន់ដណ្ដាំរីបលាំងបានផងមហាចៅយើងក៏ត្រូវតបឈីងកំទេចបាត់ទៅហើយពួកយើងគួរទៅរកវិធីទៅមានលោកមេតបលីមុខនៅគ្រាន់តែពឹងទៅលើយ៉ាងទួនហឺនិងស៊ីងសឹងពីរនាក់អាចប៉ះពាល់កងទ័ពចៅបានទេថ្មីថ្មីនេះគូខាយក៏លេងល្បិចនៅខាងក្រោយទៀតគេនឹងទន់យក់ស្និទ្ធស្នាលជាមួយគ្នាណាគឺតែងតែឲ្យគ្នាជួបជុំជាពិសេសឆ្នាំនោះលោកមេតបលីមុខក៏ធ្លាប់ចំទាស់បៃតាដែលតែងតាំងចៅឈៀនធ្វើជាទីជាតិម្ចាស់ស្ត្រីគួឆៃក៏នៅគុំគុនក្នុងចិត្តដដែលកុំឲ្យពួកមន្ត្រីអក្រក់ទាំងនោះបំភ្លៃការពិតនៅចំពោះមុខព្រះអង្គប៉ះពាល់ដល់ឋានៈរបស់លោកមេតបលីមុខអីខ្ញុំបាននឹកឃើញថាព្រះបុត្រាថ្មីថ្មីនេះអ្នកម្នាងមិញមានផ្ញើសម្បត្តិមកដែរឬក៏អត់គេនៅក្នុងរាជវាំងឈិញគឺដូចជាមានបញ្ហាបន្តិចខ្ញុំបានឆាន់មនុស្សទៅស៊ើបហើយតែអីចឹងគឺបានឆេញបញ្ជាឃុំខ្លួនគេខ្លាចតែរឿងរ៉ាវបែកការទេតើពួកយើងគិតយ៉ាងម៉េចទៅ
ម្នាងអ្នកម្នាងឈប់ឈឺបន្តិចទៀតតែរឿងទាំងនេះមួយរយៈពេលទៀតគឺល្អផ្សាយវិញហើយមកពីខ្ញុំចាស់រឿងរលូតបាត់បែបនេះមិននឹងអាចគឺជារឿងតូចតាចទេបើខ្ញុំមិនចាស់ប្រយ័ត្នបន្តិចនោះគឺមិនអាចកើតមានរឿងបែបនេះកើតឡើងទេឈិញអើតើខ្ញុំធ្វើខុសហើយមែនទេអ្នកម្នាងមិនបានធ្វើខុសទេអ្នកម្នាងគឺជាមនុស្សស្លូតបូតឆ្លៀសវៃស្រស់ស្អាតជាងគេនៅលើលោកនេះតាំងពីខ្ញុំបានជួបអ្នកម្នាងគឺមិនអាចខុសនោះទេខ្ញុំមិនចិត្តស្មោះចំពោះព្រះអង្គតើខ្ញុំធ្វើខុសហើយមែនទេអ្នកម្នាងមិនអាចគិតបែបនេះជាដាច់ខានព្រះអង្គគ្រាន់តែខ្ញាល់មើលរយៈពេលថែមទាំងត្រូវអ្នកម្នាងមិញនិយាយពង្វក់ទៀតព្រះអង្គគឺព្រោះតែសពតិនិងអ្នកម្នាងខ្លាំងពេកហេតុនេះនិទាសាមកពេលតើអាចមានការយល់ច្រឡំចំពោះអ្នកម្នាងជាកំហុសរបស់អ្នកម្នាងមិញអ្នកម្នាងមានខុសពីណាមកទេរវាងខ្ញុំនិងអ៊ីងចឹងបែរជាអាយអស់អ្នកផ្សេងនិយាយពាក្យពីបែម៉ាត់មកពងវូមកបំបែកបំបាក់បានតើគួរឲ្យសង្វេគដែរទេអាយនិយាយមកគួរឲ្យសង្វេគទេអ្នកម្នាងអ្នកម្នាងឈប់កាត់ទៀតទេម៉ាសាយថ្នាំតិចទេឈិញអើអញចាញ់តែសិនតើខ្ញុំចង់នៅសម្រាប់តែម្នាក់ឯងមកផ្លែសិនអញ្ចឹងអ្នកម្នាងសម្រាប់ចាស់ខ្ញុំម្ចាស់រងចាំនៅខាងក្រៅលីអាអូនថាទេបុត្ររបស់ពួកជាងបុត្រាឬក៏បុត្រីទេបើសិនជាបុត្រានោះគឺហៅថាចាងអើតែបើសិនជាបុត្រីវិញគួរតែហៅថាជាអើតែព្រោះស្ដាំដែរទេនឹងយ៉ាងម៉េចដែរស័ក្តិសមទេជាងពិតជាចំណែនជាមួយហៅសិនជាងចំណែននឹងមនុស្សប្រុសដែលនៅក្បែរខ្លួនអូនទាំងអស់យើងសូមស្បត់ចំពោះមុខអូនថ្ងៃក្រោយយើងមិនអាចធ្វើបែបនេះចំពោះអូនទៀតទេអរគុណអូនដែលអាចត្រឡប់មកនៅក្បែរបងលីចុងក្រាបទូលលោកនិយាយថាអ្វីដែលអ្នកម្នាងមិញនិយាយនោះគឺជាការពិតណាស់ទេរឿងរបស់ព្រះអង្គហើយនឹងអ្នកម្នាងទូមកគុំមិនអាចនិយាយច្រើននោះទេមិនអីទេជាងក្រាន់តែចង់ដឹងថាបើលោកមិនមែនជាមន្ត្រីម្នាក់លោកគ្រាន់តែជាមិត្តភក្តិម្នាក់របស់អ្នកម្នាងលីងអញ្ចឹងអ្នកក្រៅនៅក្នុងភ្នែកលោកអញ្ចឹង
អ្នកម្នាងលីងគេគឺជាមនុស្សដែលមិនកប់បីជាមួយយើងទេប្រងសូមប្រតិទានទោសផងអ្នកម្នាងលីមានចរិតថ្លៃថ្នូរទឹកចិត្តស្រលបូតហើយមានសច្ចៈធម៌ទៀតមនុស្សដែលមានកោការដូចជាត្រង់បែបនេះទោះមកគុំយល់ថាមនុស្សដែលត្រង់សន្និមត់រួចហើយច្បាស់ជាអាចស្មោះត្រង់ដល់ទីបំផុតតាមពិតទេតាមពិតយើងក៏ដឹងអ្នកម្នាងលីជាមនុស្សមិនប្រទេសផ្ដាស់នោះទេបើគេពិតជាត្រូវបង្កាត់ភ្លើងស្នែងចាស់គេមិននឹងអាចនឹងសុខចិត្តយ៉ាងនេះហើយក៏មកនិយាយប្រាប់យើងដែលមានផ្ទៃពោះទៅវិញគ្រាន់តែឲ្យយើងនឹកឃើញដល់គេជាមនុស្សប្រុសម្នាក់នោះថែមទាំងដល់ពេលវេលាកាលពីមុនទីក្នុងនាមយើងជាមនុស្សប្រុសម្នាក់មនុស្សសាមញ្ញម្នាក់ពិតជាត្រមលេបកម្លាំងមិនបាននោះទេព្រះអង្គក្នុងនាមទូបង្គំគឺជាអ្នកក្រៅម្នាក់ពិតជាមិនអាចនិយាយអ្វីបានទៀតទេព្រះអង្គឆ្លៀវវ័យខ្លាំងណាស់ជឿថាមួយរយៈពេលទៀតប្រកាសជាអាចធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវបានជាមិនខានទេយិតយឿនសំរាយការក្រាបទូលអ្នកម្នាងលីស្នំឯឈូមកដល់នៅពេលនេះគេមកធ្វើអីតែអ្នកម្នាងកុំជប់គេអីខ្ញុំម្ចាស់ជួយដេញគេចេញណាអញ្ចឹងគេចាំមកកូនណាថ្លៃពិសេសថ្វាយបង្គំអ្នកម្នាងឈូចេញទៅចាប្រមែលើថាអ្នកម្នាងលីមិនស្រួលខ្លួនថ្ងៃនេះបងមកមើលប្អូនស្រីជាពិសេសនេះគឺជាក្រោយខ្វិចដល់ល្បីឈ្មោះបំផុតរបស់នគរឈូយើងពេលមកដល់នគរឈិញហើយមិនសូវមានឱកាសបានហូបទេដល់រដូវកាលភ្លៀងព្រះបិតាព្រះមេដាក៏ឲ្យមនុស្សយកមកភ្លៀងថ្ងៃនេះយកមកឲ្យប្អូនស្រីជាពិសេសភ្លក់មើលតែណាតែដឹកមកពីនគរឈូងពិតជាស្រស់ខ្លាំងណាភ្លក់មើលតែក្រោយនេះពិតជាផ្អែមមែនបើអញចូលចិនថ្ងៃក្រោយបងនឹងឧស្សាហ៍ចាំឲ្យអញហូបតាមប៉ិនខ្ញុំស្ញាប់សាញ់បងណារាល់ថ្ងៃស្លៀកពាក់ក្អាតដ៏ស្រស់ស្អាតរស់នៅដបរិសិទ្ធហើយសាមញ្ញបែបនេះក៏ល្អណាស់ដែរខ្ញុំទទួលស្គាល់ថាពេលដែលនៅនគរត្រីព្រះបិតាមេដាធ្នំຕົកនៅក្នុងបាត់ដៃពេលដល់នគរឈិញហើយក៏មានមហាសត្យានីជួឆ្លាញ់ទៀតនៅក្នុងរាជវាំងក៏បានធ្វើរឿងហួហាត់មួយចំនួនចំពោះប្អូនស្រីទៀតផងសូមប្អូនស្រីអធិស្ឋានផងណាហើយម្យ៉ាងទៀតរឿងរបស់លោកហាន់ហ្វេនោះគឺដោយសារតែប្អូនស្រីសង្ឃភាពបរិសុទ្ធដល់បង
តាមពិតខ្ញុំមិនដឹងថាថ្ងៃនេះស្នាមអាយឈូមករកខ្ញុំព្រោះតែរឿងអីទេប្រហែលជាមានរឿងបោះក៏ខ្ញុំឲ្យគេដឹងពេលនេះអ្នកម្នាក់មិញបាត់បង់អំណាចភាពអយុត្តិធម៌របស់ស្នាមអាយឈូត្រូវលុបលាងស្នាមអាយឈូប្រហែលជាចង់ឲ្យខ្ញុំជួយនិយាយពីល្អចំពោះព្រះភ័ក្រព្រះអង្គដើម្បីឲ្យស្នាមអាយរួចផុតពីងារជាស្នាមអាយត្រឡប់មកដំណាក់ចៅទៅវិញធ្វើជាអ្នកម្នាក់ឈូដ៏ហ៊ឺហារបស់នាងវិញមែនទេចាំមែនហើយចិត្តកំណត់របស់បងត្រូវប្អូនមើលដឹងទៀតហើយប៉ាត់ប្រកាសណាបើប្អូនអាចជួយនិយាយពីល្អចំពោះព្រះភ័ក្រព្រះអង្គបានបងនឹងអរគុណយ៉ាងខ្លាំងចំពោះប្អូនអរគុណប្អូនស្រីទុកជាមុនហើយសំរីកាវីវ៉ូហើយស្នាមឯងមហាសត្យានីជូសៅទេវង្គតហើយថាម៉េចមហាសត្យានីជូសៅទេវង្គតហើយស្នាមអាយឈូមហាសត្យានីជូខ្ញុំម្ចាស់អកតញ្ញូខ្ញុំម្ចាស់មិនទាន់បានបំរើត្រង់ឲ្យបានល្អផងត្រង់ក៏យាងតបាត់ហើយមិនទាន់បញ្ចេញកំហឹងជួត្រង់ផងថ្ងៃក្រោយនៅសល់តែខ្ញុំម្ចាស់នៅក្នុងរាជវាំងម្នាក់ឯងគួរធ្វើម៉េចគួរធ្វើយ៉ាងម៉េចទៅត្រង់តខ្ញុំម្ចាស់នៅរាជវាំងឈិញតែម្នាក់ឯងតើគិតយ៉ាងម៉េចទៅមិនបានទេខ្ញុំចង់ទៅមើលម៉ាខ្សាត់យ៉ាងនេះជុំស្នាមអាយស្នាមអាយស្នាមអាយជូសត្យានីប្រតិទិនតោមករយៈពេលមុនខ្ញុំម្ចាស់មិនស្រួលហេតុនេះមិនអាចមកមើលដល់ត្រង់បានសំត្រង់រតិទិនតោទីនេះរងាខ្លាំងណាស់យើងនៅទីនេះអាចកោខ្លាំងណាស់អបសុខខ្លាំងណាស់មហាសត្យានីត្រង់មានប្រសុខភាពខ្សោយដំណាក់ខាងត្បូងក៏ត្រជាក់ទៀតប៉ិតជាមិនសមនឹងត្រង់ព្យាបាលជំងឺទេពេលខ្ញុំម្ចាស់ទៅវិញហើយនឹងទូដល់ព្រះអង្គថាឲ្យត្រង់បដូតសំណាក់ដែលកក់ក្ដៅជាងនេះបន្តិចវិញកុំអីទីណាក៏យើងមិនទៅដែរខ្ញុំមិនចង់ស្លាប់នៅសៀនយ៉ាងទេមហាសត្យានីអរំដាច់ត្រង់នឹកដល់ស្រុកកំណើតខ្ញុំម្ចាស់អាយុលបានពីសៀនយ៉ាងតាហាន់តានធ្វើដំណើរឆ្ងាយណាស់ត្រូវការពេលប្រហែលខែពេលនេះត្រង់ក៏មានសុខភាពខ្សោយទៀតប៉ិតជាមិនស័ក្តិសមនឹងធ្វើដំណើរផ្លូវឆ្ងាយទេខ្ញុំមិនខ្វល់ខ្ញុំមិនខ្វល់ទេមហាសត្យានីខ្ញុំមិនខ្វល់ទេខ្ញុំចង់ទៅហាន់តានវិញទីនោះ
ទៅជាផ្ទះរបស់ខ្ញុំទោះបីខ្ញុំស្លាប់ក៏ត្រូវទៅស្លាប់នៅនគរយើងដែរឯងទៅប្រាប់អភិងថាឲ្យគេនាំខ្ញុំទៅហានតានវិញទៅបើគេមិនយល់ព្រមខ្ញុំបដូរស្លាប់ជាមួយគេក៏ខ្ញុំត្រូវទៅវាទៅដែរខ្ញុំមិននៅទីនេះទេលីអើជួយខ្ញុំផងទៅតើបានទេមហាសត្យានីត្រង់ផ្ទំចុះសិនតើខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គនេះមនីយ៉ាងម៉េចហើយនឹងខ្ញុំម្ចាស់មានរឿងសុំអរិយជាអនុញ្ញាតពីព្រះអង្គកម្របានអ្នកមនីមកសុំបងជើងតាមពិតស្វែងយល់ពីជើងអ្វីដែលអូនសុំមិនមែនជារឿងរបស់ខ្លួនឯងទេតាមមែនទេព្រះអង្គទីត្រូវណាខ្ញុំម្ចាស់គឺចង់សុំបងដល់ព្រះអង្គអមហាសត្យានីត្រឡប់ទៅនគរចៅវិញមហាក្សត្រយ៉ាងនេះអមហាក្សត្រយ៉ាងនេះទៅនគរចៅវិញគឺទ្រង់មានប្រាប់អូនព្រះអង្គមហាក្សត្រយ៉ាងនេះប្រជន់ធ្ងន់ថ្មីថ្មីនេះក៏កាន់តែវិញវាន់ឡើងដែរថែមទាំងសុខភាពគឺទន់ខ្សោយស្រាប់ទៀតមានជំងឺមិនឈប់សោះខ្ញុំមិនចាប់អារម្មណ៍ខ្លាចពេលវេលារបស់ទ្រង់មិនច្រើនទៀតមហាក្សត្រយ៉ាងនេះក៏ប្រាប់ខ្ញុំចាស់ថាបើមានថ្ងៃមួយទ្រង់ស្លាប់បានក៏សង្ឃឹមថាអាចស្លាប់នៅនគរតានដែរហេតុនេះខ្ញុំម្ចាស់ចង់សម្បត់ព្រះអង្គសង្ឃឹមថាព្រះអង្គអាចសម្រេចបំណងប្រាថ្នាចុងក្រោយរបស់ទ្រង់បានតាមពិតគឺបែបនេះទីគឺយើងធ្វើប្រហែលចំពោះទ្រង់ពេកកម្របានអូនមានចិត្តកតញ្ញូក៏ប៉ុន្តែតាមស្ថានភាពនៅពេលនេះឲ្យអូននឹងមហាសត្យយ៉ាងនេះទេបងខ្លាចតែមិនអាចមហាឈិញគឺចង់ទៅវាយលោកនគរចាស់ទេមិនខុសទេបើមហាឈិញយើងបានកំទេចហានផែនការលៀបត្របាក់នគរវួយអញ្ចឹងក្នុងចំណោមនគរទាំង3គឺនៅសន្តិនគរចាស់អញ្ចឹងចំពោះកម្លាំងនគរចាស់រឹងមាំសង្គ្រាមខ្លាំងតែវានឹងអាចរឹងរូសអ្វីដែលជាបារម្ភនោះគឺអូននិងមហាក្សត្រយ៉ានីនៅនគរចាងអញ្ចឹងសង្គ្រាមចលាចលបងមិនចោអូនផ្សងគ្រោះថ្នាក់នោះទេតាមពិតគឺចិត្តមានសង្គ្រាមទៀតហើយកិច្ចការធំគ្រប់គ្រងក្រមីមិនអាចជៀសផុតនោះទេបើនៅក្នុងពេលនេះឲ្យអូននិងមហាក្សត្រយ៉ានីទៅនគរចាងមានសភាពប្រែប្រួលធ្វើឲ្យកងទ័ពនគរចៅដឹងថាអ្នកទាំងពីរនៅទីនោះអញ្ចឹងដល់ពេលនោះមិនត្រឹមតែកងទ័ពចាស់ទេសូម្បីតែប្រជារាស្ត្រក៏អាចប្រឆាំងជាមួយអ្នកទាំងពីរអ្នកម្នាក់ត
្វីត្បិតតែអូនចេះក្បាច់គុណប៉ុន្តែជើងខ្លាចអូនមានចិត្តមេត្តាចំពោះការត្រាប្រណីដល់ពួកគេគេបែរជាមកធ្វើបាបអូនវិញនោះទេមើលតែមិនថាខ្ញុំម្ចាស់និយាយអីទេនៅតែរារាំងព្រះអង្គយើងទៅចាស់មិនបានដដែលខ្ញុំម្ចាស់អាចយល់ពីទឹកប្រទេសរបស់ព្រះអង្គចំពោះមហាក្សត្រយ៉ាងនេះបានគ្រាន់តែប្រហែលឆ្នាំនេះព្រះអង្គឃុំខ្លួនមហាក្សត្រយ៉ាងនេះនៅក្នុងរាជវាំងមានពេលខ្លះមួយឆ្នាំមិនយើងទៅជួបត្រង់ម្ដងប្រាត់ប្រាស់ស្លាប់ព្រោះការសងសឹកនឹងធ្វើបាបគ្នាបែបនេះនិយាយចំពោះមហាក្សត្រយ៉ាងនេះគឺគ្រប់គ្រាន់ហើយព្រះអង្គបើជួយប្រមខ្ញុំម្ចាស់នៅមហាក្សត្រយ៉ាងនេះចេញពីរាជវាំងបានខ្ញុំម្ចាស់ច្បាស់ជាលក្ខសមាសភាពខ្លួនឯងឲ្យបានល្អព្រះអង្គសូមព្រះអង្គជួយប្រមជាមួយខ្ញុំម្ចាស់ឲ្យខ្ញុំម្ចាស់នៅមហាក្សត្រយ៉ាងនេះត្រឡប់ទៅកាន់វិញទៅឡងបើអូនទទួលបានមេត្តាហើយនោះជឹងមិនយល់ព្រមគឺមិនបានគឺបញ្ជាក់ថាយើងគ្មានធម៌មេត្តានោះទេហាក់សត្យានីតាហើយអញ្ចឹងជើងគឺនឹងឲ្យកងតបហ៊ូពិនមួយក្រុមដើម្បីការពារអ្នកទាំងពីរពួកជើងប្រកាសជាទៅស៊ូមឹងដឹកនាំកងតបទៅតាមក្រោយអស់ប្រគុណព្រះអង្គអញ្ចឹងខ្ញុំម្ចាស់ថ្លៃបង្គំលីហើយឡងចាកែកូនណាថ្លៃពិសេសរឿងការពីអ្នកមានលីងប្រគល់ឲ្យលីចង់ធ្វើតែកូនណាថ្លៃពិសេសទូលមកគុំយល់មហាសត្យានីតាត្រង់រងាទេមិនរងាទេលីអើអញមិនដឹងទេកាលពីមុនណាយើងមិនបាញ់ចៃរដូវរងានឹងក្តៅទេក៏យើងស្លៀកឈុតស្ដាំងរាល់ថ្ងៃដែរមិនដែលគិតថារងាទេនេះទុកជាអ្វីទៅហិចអាមហាសត្យានីស្បែកជញ្ជ្រោះរបស់ខ្ញុំម្ចាស់ខកក្តាស់ណាត្រង់ដណ្ដប់សិនតើអត់ទេខ្ញុំប្រាប់ហើយថាមករងាទេខ្ញុំម្ចាស់ដឹងថាត្រង់មករងាទេតែព្រឹកមិញឈេងអើជួយពាក់ខោអើខ្ញុំម្ចាស់ច្រើនណាពេលនេះខ្ញុំម្ចាស់ក្តៅស្បែកជញ្ជ្រុងក៏កក់ក្តៅទៀតត្រង់ជួយដណ្ដប់សិនតើសំត្រង់អធិស្ឋានអាយ៉ាអញ្ចឹងខ្ញុំត្រូវបង្ខំចិត្តជួយដណ្ដប់ស្បែកជញ្ជ្រុងនេះយោឯងសិនចាជៀសវាងធ្វើឯងក្តៅអរប្រគល់មហាសត្យានីលីអើពួកយើងពិតជាទៅហានតានមែនទេប្រកបណាល្អខ្លាំងណាស់ខ្ញុំពិតជានឹកនាដល់នគរចៅមែនចង់ត្រឡប់ទៅវិញមើលរហូតមកស្មានមិនដល់ថាអញ្ចឹងពិតជាព្រមឲ្យខ្ញុំត្រឡប់ទៅវិញមែនសោះមហាសត្យានីផ្លូវទៅហានតានពិតជាឆ្ងាយខ្លាំងណាស់ត្រង់សម្រាប់បន្តិចសិនតើពេលទៅដល់ហើយតើមានកម្លាំងដាស់លេងគួរតែគ្រប់សម្ដីណាប្រកបណាអញ្ចឹងខ្ញុំសម្រាកសិនហើយអ
ព្រះអង្គជាងមកដល់ខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គក្រឡាមកហេតុអីទឹកមុខអាក្រក់មើលយ៉ាងនេះមិនមែនមកពេលសម្លាប់មនុស្សប្រមាណអ្នកហើយក៏ព្រលឹងខ្មោចតាមជាប់ខ្លួនពេលជប់ដេកមិនលក់មែនទេមនុស្សស្រីតបតាំងខ្លួនដើម្បីមនុស្សជាទីស្រឡាញ់បាទព្រះអង្គលែងចង់ឃើញខ្ញុំម្ចាស់ទៀតហើយខ្ញុំម្ចាស់ចាំបាច់ចំណាយពេលចំណាយកំណត់តបតាំងខ្លួនធ្វើអីទៅឡោចឹងជាងនាំនាមទៅកន្លែងមួយកន្លែងដែលមានមនុស្សជាទីស្រឡាញ់របស់នាងប៉ុន្មានថ្ងៃទៀតយើងនឹងចេញច្បាំងទៅនគរចៅមីងតៃនាងគឺទៅជាមួយយើងប្រអងទៅច្បាំងជាមួយនឹងចៅបើជាចង់នាំខ្ញុំម្ចាស់ទៅជន់ជាតិចៅវិញមែនទេប្រអងកំពុងតែសាឡបងចិត្តខ្ញុំម្ចាស់ហីឬមួយក៏ប្រអងចង់ដឹងថានៅពេលដែលកង់តបឈិញឆ្លៀនពៀនជន់ជាតិចៅនោះខ្ញុំម្ចាស់អាចស្រែកយំឬក៏គក់ទ្រូងឬក៏ទៅឬក៏នៅពេលដែលព្រះអង្គយកភ្លើងដុតនគរចៅនោះខ្ញុំម្ចាស់អាចស្រក់ទឹកភ្នែកមិនដាច់ចាប់សម្លឹងមើលឬក៏អត់ទៅខ្ញុំម្ចាស់ខ្ញុំម្ចាស់ច្បាស់ជាអាចសម្លឹងមើលនៅពេលដែលព្រះអង្គដុតនគរចៅនិយាយរួមនាងត្រូវតែតែនេះជារីកមិនជីមិនអាចប្រឆាំងបាននោះទេនាងតបតាញ់ខ្លួនបានល្អទេជាថាស្ដេចចៅគួរតែអញ្ជើញនាងពិតជាល្អអញ្ចឹងនាងគួរតែរៀបចំខ្លួនឲ្យបានសមរម្យផងទេខ្ញុំម្ចាស់ទទួលរាជបញ្ជីអូអ្នកម្នាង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 លោកគឺថាអាចឹងគឺចិត្តមកដល់ហានតានដែរមែនហើយពេលមហាក្សត្រយានីចេញដំណើរ3ថ្ងៃកងទ័ពឈិញចេញដំណើរពីសៀនយ៉ាងមកបើចឹងមកដល់ទៅហើយឱកាសដែលខ្ញុំរងចាំមកជាយូរនោះទីបំផុតមកដល់ហើយលោកម្ចាស់សម្រាប់ចិត្តថាពេលនេះឲ្យព្រះអង្គដឹងថាលោកនៅរស់នៅឡើយទេ
ខ្ញុំរងចាំច្រើនឆ្នាំយូរនេះហើយក្រែងខ្ញុំរងចាំពេលមួយនេះលោកម្ចាស់មិនបានចេះដាច់ខាតបើសមាជិករបស់លោកខ្ចោចខ្ចាយចេញទៅអញ្ចឹងតើអ្នកមនុស្សដែលបានស្លាប់បាត់ទៅហើយនៅអាចស្លាប់ម្ដងទៀតដែរទេប៉ុន្តែបំណងប្រាថ្នារបស់លោកម្ចាស់គឺមិនធានបានសម្រេចក្រែងលោកម្ចាស់ចង់ប្រឡូកនៅក្នុងលោកនេះជ្រុំជ្រែងដល់ស្ដេចត្រាញ់ជួយដល់ស្ដេចតែម្នាក់គត់តែមែនទេមែនហើយជាច្រើនឆ្នាំមកនេះលោកនៅមិនទាន់ឃើញទៀតទេក្រៅពីអញ្ចឹងហើយក្នុងលោកបច្ចុប្បន្នគ្មានស្ដេចម្នាក់ណាដែលអាចមានសមត្ថភាពបែបនេះទេខ្ញុំខុសហើយក៏ចាស់ដែរហើយនគរចៅជាប្រពែដែលរងចាំគេសម្លាប់ហើយមិនថាគឺចៅឈៀនឬក៏ចៅជាទេមុននឹងក្រោយពួកគេគង់តែអាចស្លាប់ទេមានតែអ៊ីងចឹងទេដែលអាចយកក្រោមមេឃនេះបានពេលនេះពូជានៅក្នុងដំណាក់របស់ព្រះបុត្រានៅឡើយទេលោកម្ចាស់លោកគិតយ៉ាងម៉េចទៅខ្ញុំចង់ជួបជាមួយអ្នកម្នាងចៅសើខុងការជួបលើកនេះសំខាន់ខ្លាំងណាស់ខ្ញុំចង់ធ្វើឲ្យអ្នកម្នាងចៅកែប្រែគំនិតវិញបើព្រះអង្គនាំគេត្រឡប់មកហានតានជាមួយគ្នាវិញនេះគឺជាឱកាសតែមួយគត់របស់ខ្ញុំនឹងជាទេសាតអមថ្មីឯងក្បាលឡើងមកណែនឹងជាមនុស្សប្រុសបន្លំខ្លួនជាទេសាមកជំរំមហាសញ្ញានេះធ្វើអីហេតុអីក៏លួចចូលជំរំមហាសញ្ញានេះសេណាអូយណែអ្នកម្នាងទុកជីវិតអ្នកម្នាងទុកជីវិតអ្នកម្នាងនិយាយតែមកជំរំមហាសញ្ញានេះធ្វើអីតែទូលបង្គំគឺលួចចូលមកយកសម្បត្តិមកថ្វាយមហាក្សត្រយានីយកសម្បត្តិមកថ្វាយត្រង់ហីសម្បត្តិណៃណានៅក្នុងអាវទូលបង្គំមហាសញ្ញានីនេះជាអសររបស់លេងពពួយគេនៅរស់នៅឡើយទេមែនហើយគឺគេនេះជាអសររបស់គេកន្លែងដែលគេណាត់ខ្ញុំទៅមានតែពួកយើងពីរនាក់ទេដែលដឹងនោះមហាសញ្ញានីខ្ញុំអាចជួយថារឿងនេះចម្លែកណាពួកយើងចាំពេលដែលពិភាក្សាគ្នាជាមួយព្រះអង្គហើយចាំសម្រាប់ចាត់ទៀតចុះមិនបានទេឯងទៅវិញជម្រាបលោកម្ចាស់លីថាប្រាប់គេថាអ្នកមានជីប្រកាសជាទៅតាមកានណាលីអើអាយឆាប់ឲ្យគេទៅវិញទៅលីពូវួយកំពុងតែចាំខ្ញុំណាមហាសញ្ញានីនេះជាពេលដែលនគរឈិននឹងចាស់ប្រយុទ្ធគ្នាខ្ញុំម្ចាស់យល់ថាបាត់ត្រង់យើងទៅនោះពិតជាមិនល្អទេខ្ញុំមិនខ្វល់ថាអ្នកណាវាយជាមួយអ្នកណាទេខ្ញុំចង់ទៅជួបគេបើឯងមិនឲ្យខ្ញុំទៅជួបគេខ្ញុំនឹងស្លាប់ឯងមើលមហាសញ្ញានីពួកយើងពិភាក្សាជាមួយព្រះអង្គហើយចាំសម្រាប់ចិត្តទីមិនបានទេខ្ញុំចង់ទៅជួបគេមហាសញ្ញានីខ្ញុំចង់ទៅជួបលីពូវួយខ្ញុំចង់ទៅជួបលីពូវួយមហាសញ្ញានីតំសន្តិតំសន្តិអ
ទូមកុំថ្វាយមកុំអ្នកម្នាងលីមិនដឹងថាអ្នកម្នាងជាមកដល់ទីនេះមិនបានចេញទៅទទួលសុំអ្នកម្នាងព្រះរាជាទានទូផងចុះលោកម្ចាស់លីក្រោកឡើងមកអញ្ញាព្រះអង្គព្រះអង្គនៅលោកមេតវាងជៀនគឺចេញពីជំរំហើយពួកគេទៅមើលផ្លូវរៀបចំជាខ្សែផ្លូវដើម្បីវិញលោកជាថ្មីព្រះអង្គមកវិញពេលណាទៅនឹងមកយ៉ាងហើយណាក៏ប្រែរយៈពេល 4-5 ថ្ងៃដែរយ៉ាងម៉េចអ្នកម្នាងមានការអៀងរកព្រះអង្គឯងប៉ុន្មានថ្ងៃនេះមហាសត្យានីអុកឡុកខ្លាំងណាសួរថាពេលណាទៅអាចទៅដល់ហានតានខ្ញុំកំពុងគិតថាខ្ញុំនាំអ្នកបំរើប្រមាណអ្នកនាំត្រង់ចេញទៅដាស់លេងសិនហើយថែមទាំងថ្មីថ្មីនេះសុខភាពត្រង់មិនសូវល្អទៀតខ្ញុំខ្លាចបែបនេះអាចអូសបន្លាយពេលវេលារបស់កងទ័ពបានចឹងខ្ញុំនាំត្រង់ចាំនៅហានតានសិនដល់ពេលនោះចាំពួកយើងជួបគ្នាទៀតហានតានជារាជធានីរបស់នគរចៅជាតំបន់សំខាន់ទូបង្គំខ្លាំងអ្នកម្នាងនៅមហាសត្យានីយើងទៅឲ្យតែសមត្ថភាពបាយការខ្លាចតែមានគ្រោះថ្នាក់នោះទេពួកយើងច្បាស់ជាមិនអាចប្រាប់ពីសមាជិកជនជាតិឈិញហាម្យ៉ាងទៀតមហាសត្យានីកាត់នឹងហានតានគឺមានសម្លេងរបស់នគរចៅខ្ញុំប្រាថ្នាជាកុំប្រសាតាមបំរើគួរតែមិនអាចមានមនុស្សសង្ស័យទេម្យ៉ាងទៀតតាមថ្វីដែររបស់ខ្ញុំឆ្លងកាត់រឿងច្រើនយ៉ាងនេះហើយឬមួយលោកម្ចាស់លីនៅមិនជឿខ្ញុំទេទូបង្គំមិនហ៊ានទេមើលទៅអ្នកម្នាងគឺបានពិចារណាមកចាត់ហើយអញ្ចឹងទូបង្គំមិនអាចរៀបរៀងបានទេអញ្ចឹងចុះទូបង្គំនាំអង្គរៈប្រមាណអ្នកទៅតាមពីក្រោយធ្វើដំណើរទៅជាមួយមហាសន្តានីនិងអ្នកម្នាងសូមអ្នកម្នាងប្រចាំប្រកាយផងរំខានលោកម្ចាស់លីអញ្ចឹងទូបង្គំថ្វាយមកគុំលាហើយប្អូនស្រីស្លៀកពាក់បែបនេះឬមួយក៏ចង់ទៅកំទេចនគរចៅជាមួយនឹងព្រះអង្គដែរអ្នកម្នាងមានក៏បានជាមួយព្រះអង្គនេះព្រះអង្គដឹងថាចង់សងសឹកខ្ញុំបំផ្លាញនគរចៅគឺជាវិធីដ៏ល្អបំផុតវាយលុកចៅនៅចំពោះមុខខ្ញុំតើសប្បាយចិត្តណាស់មែនទេខ្ញុំគ្មានកំណុំចំពោះនគរចៅទេមិនដែលគិតថាចង់ប៉ះពាល់នគរចៅទេនឹកនេះខ្ញុំគឺកំដៅមហាសត្យានីមកនាងកុំធ្វើពុតអីអ្នកនាងលីខ្ញុំបានសម្លាប់កូនរបស់នាងឬក៏នាងមិនស្អប់ខ្ញុំទេខ្ញុំប្រកាសជាស្អប់ហើយខ្ញុំចង់តែចាក់នាងឲ្យស្លាប់នៅពេលកដាអាក្រិតសងសឹកអកុសលរបស់ខ្ញុំទេខ្ញុំក្រាបពីកូនដែលគ្មាននិស័យម្នាក់នោះហើយខ្ញុំនៅមានធានមិញទៀតប៉ុន្តែនាងវិញថ្ងៃក្រោយនាងក៏អាចមានកូនរបស់ខ្លួនឯងដែរខ្ញុំខ្លាចតែគំនុំអាចបន្តទៅគ្រប់ចំនួនបង្កើតទៅជាមនុស្សដែលគួរឲ្យសង្វេគដូចជាព្រះអង្គយ៉ាងអញ្ចឹងគួរឲ្យសង្វេគនាងថាឲ្យព្រះអង្គអីមែនហើយព្រះអង្គគួរអាណិតណាស់តើបអាចចង់សងសឹកពិភពលោកមួយនេះនាងកំតាំងខ្លួនថ្លៃធ្នូឲ្យសោះធ្វើដូចជាខ្ពង់ខ្ពស់គ្មានអ្នកណានៅក្នុងភ្នែកសោះមើលទៅពិតជាគួរឲ្យខ្ពើមខ្លាំងណាស់អ្នកម្នាក់មីងពួកយើងឆ្លាប់ជាបងប្អូនដែលចិត្តដាច់បំផន់តែភាពល្ងងខ្លះរបស់នាងធ្វើឲ្យនាងគ្មានអ្វីទាំងអស់នាងប្រយ័ត្នខ្លួនផងតែព្រះបត្រាព្រះបត្រាយើងមកហើយទូមកគុំមិនបានចេញទៅទទួលសូមព្រះរាជាទានទូផងអេមិនបាច់គួរសមទេអ្នកណាមិនដឹងថាពិធីគ្រួសាររបស់លោកម្ចាស់ជាពិធីល្បីឈ្មោះជាងគេនៅហានតានយើងមិននឹងអាចមិនមកទៅអឺសូមព្រះបត្រាយើងគង់ទៅហមជួយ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 អជួយជួយជួយអើក្នុងពិធីបែរជាមានមនុស្សដែលយើងមិនស្គាល់តើលោកគួរថាណែនាំឲ្យយើងស្គាល់បន្តិចដែរទីពួកគេថាជានណាទៅនិយាយទៅ
ព្រះបុត្រម្នាក់នោះគឺជាអ្នកជំនួញដែលរស់ស៊ីនៅជ័យដានចៅហើយនៅវួយឈ្មោះថាទុនយុតែចរិតរបស់មនុស្សម្នាក់នេះចម្លែកខ្លាំងណាស់មិនចូលចិត្តរាប់អានជាមួយមនុស្សដែលមិនស្គាល់គ្នាទេសូមព្រះបុត្រាអធិស្ឋានផងទៅអើថ្មីនេះបានលើថាលោកម្ចាស់គួរនឹងទុនយុតាក់ទងគ្នាញឹកញាប់ហើយទទួលបានប្រយោជន៍ជាច្រើនទៀតតាមរយៈកាលឡើងទៅលោកនិយាយទៅអត់អត់ទេអត់ទេតាមពិតទូបង្គំទៀតតងជាមួយនឹងគេគឺមានគោលដៅផ្សេងទៀតក្រៅទូមានន័យថាម៉េចមិនលាក់នឹងព្រះបត្រាទេទូបង្គំកំពុងតែសង្ស័យថាគេជាជនបង្កប់ដែលនគរឈិងចាត់មកជនបង្កប់លោកម្ចាស់គួរលោកដឹងថាទុនជក់ធ្វើការឲ្យនគរឈិងនៅតាក់ទងជាមួយនឹងគេទៀតតើមានហេតុផលអីទៅគឺព្រោះតែដឹងថាគេគឺជាជនបង្កប់របស់នគរឈិញរឹតតែត្រូវអូសទាញគេឲ្យនៅក្បែរខ្លួនដើម្បីសង្កេតមើលថែមទៀតនៅមានទៀតពិធីនៅថ្ងៃនេះគឺឆ្លៀសឱកាសអញ្ជើញគេចូលតាក់ស្ទាបស្ទង់ពីនគរឈិញអញ្ចឹងលោកចង់ធ្វើយ៉ាងម៉េចព្រះបត្រាទុកប្រទេសចុះរឿងរ៉ាវទូមកុំបានរៀបចំរួចរាល់អស់ហើយថ្ងៃនេះព្រះបត្រាសោយតាមចិត្តទៅគឺបានហើយលោកបងមើលចុះខ្ញុំកថារឿងនេះមិនធម្មតាទេពួកយើងមិនអាចគិតយឺតយ៉ាវទេត្រូវប្រញាប់ប្រគល់សម្បត្តិនេះឲ្យទៅលោកម្ចាស់អត់ទៅយើងសាច់យ៉ាងនេះមកប្រយ័ត្នផងសាច់យ៉ាងនេះលោកម្ចាស់លីសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀតThank you.
杯，隔着银河相对，千年等一回，千山万水眺望你的娇美，让心越唯美。遥遥天海交汇，深深夜幕低垂，爱已深锁城外，苦等一人归。等到时空破碎，山川成灰，容颜都